បាទសួស្តីបងប្អូនណាបាទថ្ងៃនេះនៅកពតយើងគឺភ្លៀងបាទទៅតែភ្លៀងហើយហើយក៏បែកគ្នាយូរដែរជំរាបសួរបងប្អូនទាំងអស់ដែលបាទជាអ្នកតាមដាននគរបាទគឺអេកម្រោមក៏ដូចជាបាក់សីដីខ្សាច់បងប្អូនណាបាទនេះជាទីតាំងត្រង់បងប្អូនសម្រាប់បងប្អូនដែលចង់បានកូនប្រកាសកូនអីហ្នឹងប្រហែលជាបាទមុនភ្ជុំគឺខ្ញុំមានច្រើនណាបាទមានប្រហែលជា3 400គ្រាប់សម្រាប់ចែកជូនបងប្អូនយើងណាបាទប៉ុន្តែឥឡូវនេះគឺនៅស្ទើរអញ្ចឹងបងប្អូនណាប្រហែលជា1គីឡូកន្លះប្រហែលជាបាទ1គីឡូ1គីឡូជាងអីហ្នឹងបាទហើយនៅបាទត្រង់ចាស់នោះក៏នៅជាង100គ្រាប់ដែរដើរពេញទឹកពេញដីបងប្អូនណាបាទអញ្ចឹងគឺវាមើលអត់ឃើញច្រើនទេបាទសម្រាប់បងប្អូនដែលចង់បានបាទមន់ល្អល្អអាចបាទតំណតំបងប្អូនបានតាមរយៈលេខទូរស័ព្ទ088 35 34 312ហើយមួយខ្សែទៀតគឺ0បាទ96 72 34 428បងប្អូនណាបាទហើយទីតាំងបាក់សីដីខ្សាច់យើងខ្ញុំគឺនៅកពតនៅធានីទូកមាសហើយកន្លែងអានេះគឺបើសិតតែកន្លែងពលាញគុណមកណាបាទល្ងាចនេះបាទទៅតែភ្លៀងហើយបើដើរលេងប៉ាតណាប៉ាតណៃចឹងទៅណាបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់តាមដានអីគឺបាទអាចមើលបានហើយក៏អាចមកលេងដើមត្រង់បានដែរបាទអរគុណច្រើន។